សាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំប្រទេសហូឡង់ប្រារព្ធខួប68ឆ្នាំនៃទិវាបួនមិថុនានៅថ្ងៃអាទិត្យទី26ខែឧសភាឆ្នាំ2017ចុងសប្តាហ៍នេះសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមប្រចាំប្រទេសហូឡង់បានប្រារព្ធខួប68ឆ្នាំនៃទិវាបួនមិថុនាដើម្បីរំលឹកដល់ថ្ងៃដែលបារាំងបានកាត់ដែនដីកម្ពុជាក្រោមឬដែនដីកូសាំងស៊ីន ឲ្យទៅយួនធ្វើអាណានិគមបន្តលើប្រជាជាតិខ្មែរក្រោមពិធីនេះមានការចូលរួមពីអ្នកគាំទ្រនិងថ្នាក់ដឹកនាំសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមនៅក្នុងប្រទេសហូឡង់ដូចជាលោកត្រឹងច័ន្ទសរតជាប្រធានសាខាលោកសឿនសាវាងជាអនុប្រធានសាខាលោកលីសឹងនិងលោកលីហ្វាងជាអតីតប្រសង់ដែលត្រូវអាជ្ញាធរយួនចាប់សឹកនិងដាក់គុកក្នុងប្រតិការ 8កុម្ភៈឆ្នាំ2007នៅសាលាបាលីខេត្តឃ្លាំងលោកលីសឿងបានមានប្រសាសន៍ប្រាប់វិសុទ្ធសម្លេងកម្ពុជាក្រោមអំពីពិធីនេះថាប្រារព្ធពិធីនៃបុណ្យបួនមិថុនាមួយពាន់បួនរយសាសប្រាំបួននិងបួនមិថុនាពីរពាន់ដប់ប្រាំពីរនេះដើម្បីរំលឹកឡើងនូវការសោកនាដកម្មការបាត់បង់នៃស្ត្រីភាគរបស់ប្រជាពលរដ្ឋ8លានអ្នកជាងបលៃនៅឯមាតុភូមិនិងក្រៅ មាតុភូមិក្តីទោះបីយ៉ាងណាក៏ដោយយើងខ្ញុំនៅក្នុងជាសមាជិកសមាជិកសមាជិកានេះនឹកឃើញថាការបាត់បង់សិទ្ធិសេរីភាពវាធំធេងបំផុតក្នុងឆាកជីវិតមនុស្សលោកយើងរស់នៅទីណាក៏ដោយត្រូវតែមានសិទ្ធិសេរីភាពនឹងវាទូលំទូលាយនិងស្មើភាពគ្នាក្នុងលើឆាកអន្តរជាតិអ្នកស្រីតាក់ពៅរចនា មានដើមកំណើតនៅខេត្តបាត់ដំបងសព្វថ្ងៃនៅប្រទេសហូឡង់ដែលបានចូលរួមក្នុងពិធីបុណ្យនេះបានមានប្រសាសន៍ថាក្នុងនាមអ្នកស្រីជាខ្មែរនៅប្រទេសកម្ពុជាមានការសោកស្ដាយយ៉ាងខ្លាំងដែលបានឃើញទឹកដីកម្ពុជាក្រោមត្រូវធ្លាក់ទៅក្នុងកណ្ដាប់ដៃយួនហើយធ្វើអាណានិគមលើប្រជាជាតិខ្មែរក្រោមរហូតដល់សព្វថ្ងៃពៅរចនាបានមានប្រសាសន៍បន្តទៀតថា ទោះបីខ្មែរក្រោមត្រូវស្ថិតនៅក្រោមនឹមអាណានិគមយួនអស់រយៈពេល68ឆ្នាំហើយយ៉ាងណាក៏ដោយតែពួកគេនៅតែរក្សាប្រពៃណីវប្បធម៌ទំនៀមទម្លាប់និងសាសនាបានយ៉ាងខ្ជាប់ខ្ជួនបញ្ជាក់ថារៀងរាល់ឆ្នាំឲ្យតែដល់ថ្ងៃទី4ខែមិថុនាសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមនិងពលរដ្ឋខ្មែរក្រោមទូទាំងពិភពលោកដូចជាប្រទេសកម្ពុជាថៃសហរដ្ឋអាមេរិកកាណាដាអូស្ត្រាលីញូហ្សេឡង់ នឹងប្រទេសមួយចំនួននៅអឺរ៉ុបដូចជាបារាំងស្វីសអ៊ីតាលីហូឡង់ជាដើមតែងតែប្ររព្ធទិវាបួនមិថុនាដើម្បីរំលឹកដល់ថ្ងៃដែលបារាំងបានកាត់ដែនដីកម្ពុជាក្រោមជាអតីតទឹកដីមួយភាគធំរបស់ប្រទេសកម្ពុជាឲ្យទៅយួនបន្តធ្វើអាណានិគមលើខ្មែរក្រោមកាលពីថ្ងៃទី4ខែមិថុនាឆ្នាំ1909រយសាសប្រាំបួនប្រធានាធិបតីបារាំងឈ្មោះវ៉ាន់សុងអូរីយុលបានប្រកាសច្បាប់លេខ 49,30ក្នុងការប្រគល់ដែនដីកូសាំងស៊ីនឲ្យទៅជារដ្ឋចំណុះវៀតណាមដែលពលរដ្ឋខ្មែរចាត់ទុកថាជាសន្ធិសញ្ញាខុសច្បាប់សព្វថ្ងៃដែនដីកម្ពុជាក្រោមមានទំហំ66,965គីឡូម៉ែត្រក្រឡានៅតំបន់ដីសណ្ដទន្លេមេគង្គឬភាគខាងត្បូងនៃប្រទេសវៀតណាម ក្រោយពីបារាំងបានកាត់ដែនដីកម្ពុជាក្រោមទៅឲ្យវៀតណាមមកពលរដ្ឋខ្មែរក្រោមវ៉ាលៀនអ្នកជាម្ចាស់ស្រុកបានបន្តរស់នៅក្រោមនឹមអាណានិគមយួនរហូតដល់សព្វថ្ងៃសព្វថ្ងៃពលរដ្ឋខ្មែរក្រោមនៅដែនដីកម្ពុជាក្រោមមិនមានសិទ្ធិប្ររព្ធខួបទិវាបួនមិថុនាដើម្បីរំលឹកដល់ថ្ងៃប្រវត្តិសាស្ត្រជាតិរបស់ខ្លួនដែលអាណានិគមនិយមបារាំងបានកាត់ដែនដីកម្ពុជាក្រោមនិងវាសនារបស់ខ្លួនផ្ទេរឲ្យទៅនៅក្រោមន
សេចក្តីថ្លែងអំណរគុណចំពោះសប្បុរសជននិងសមាជិកនៃសហព័ន្ធខ្មែរកម្ពុជាក្រោមនៅប្រទេសអូស្ត្រាលីដែលបានឧបត្ថម្ភប្រាក់ដល់សហព័ន្ធខ្មែរកម្ពុជាក្រោម នៅថ្ងៃទី26ខែឧសភាឆ្នាំ2017ប្រតិភូសហព័ន្ធខ្មែរកម្ពុជាក្រោមចំនួន4រូបរួមមានខ្ញុំព្រះករុណាអាត្មាភាពភិក្ខុសឹងយ៉ងរតនាជាប្រធាននាយកដ្ឋានព័ត៌មានលោកម៉ៅមូនីជាអនុប្រធានប្រតិបត្តិបណ្ឌិតជូសាវខុបភើទីប្រឹក្សានិងលោកកំបិនជាសមាជិកនៃសហព័ន្ធខ្មែរកម្ពុជាក្រោមបានចូលរដ្ឋសភានៃប្រទេសអូស្ត្រាលីនៅរដ្ឋធានីកាន់បេរ៉ា ដើម្បីជម្រាបដល់មន្ត្រីក្រមប្រឹក្សាច្បាប់និងមន្ត្រីក្រសួងការបរទេសអូស្ត្រាលីអំពីបញ្ហាសិទ្ធិមនុស្សនៅដែនដីកម្ពុជាក្រោម
ក្រៅពីជួបមន្ត្រីអូស្ត្រាលីប្រទេសភុសហព័ន្ធខ្មែរកម្ពុជាក្រោមបានធ្វើដំណើរទស្សនកិច្ចសួរសុខទុក្ខសមាជិកនៃសហព័ន្ធខ្មែរកម្ពុជាក្រោមនៅទីក្រុងស៊ីដនីទីក្រុងអាដេលេតទីក្រុងកាប្រាំម៉ាតានិងទីក្រុងមែលប៊នក្នុងដំណើរទស្សនកិច្ចពី២សប្តាហ៍ ចាប់ពីថ្ងៃទី15ដល់ថ្ងៃទី31ខែឧសភាឆ្នាំ2017នៅប្រទេសអូស្ត្រាលីសមាជិកសមាជិកនៃសហព័ន្ធខ្មែរកម្ពុជាក្រោមនិងសមាគមខ្មែរក្រោមមួយចំនួនបានឧបត្ថម្ភថវិកាដល់សហព័ន្ធខ្មែរកម្ពុជាក្រោមតាមរយៈខ្ញុំព្រះករុណាអធិមភាពដើម្បីត្រួតត្រងដល់ដំណើរទស្សនកិច្ចនេះរបស់ប្រទេសភូសហព័ន្ធខ្មែរកម្ពុជាក្រោម នៅថ្ងៃទី23ខែឧសភាឆ្នាំ2017នៅវត្តរតនារាមសាខាសហព័ន្ធខ្មែរកម្ពុជាក្រោមនិងមជ្ឈមណ្ឌលវប្បធម៌កម្ពុជាក្រោមនាទីក្រុងកាប្រាំម៉ាតាបានឧបត្ថម្ភថវិកាចំនួន500ដុល្លារអូស្ត្រាលីនៅថ្ងៃទី28ខែឧសភាឆ្នាំ2017នៅក្នុងពិធីសូត្រមន្តនិងសំណេះសំណាលជាមួយនឹងសមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រោមនិងគណៈបក្សសង្គ្រោះជាតិនៅទីក្រុងអាដេលេតនាគេហដ្ឋានអ្នកស្រីគៀងសុធីជាប្រធានយុវជនសហព័
Nun step, chumnuan bay roi dola Australia, nam bay abatam da dam na, tay rot sapi Australia, ne rotini, Canberra. Net ngay tim a paper and peak, ka usapi, chnam peepon da prampi, net ke hat tan, net ray gum an, near tikrong Melbourne, chumnuan prampi roi dola Australia. Net ngay tim a paper and bay, ka usapi, chnam peepon da prampi, lok jay some nang, ban abatam chumnuan murder has up dola Australia. ពេលដែលខ្ញុំប្រកាសរណាអាត្មាភាពបាននិមន្តទៅគេហដ្ឋានរបស់គាត់នីតិក្រមមែលប៊នសរុបថវិកាទាំងអស់ចំនួន3,300ដុល្លារអូស្ត្រាលីតាំងនាមសហព័ន្ធខ្មែរកម្ពុជាក្រោមខ្ញុំប្រកាសរណាអាត្មាភាពសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសមាជិកសមាជិកាប្រធានសាខានិងតំបន់នៃសហព័ន្ធខ្មែរកម្ពុជាក្រោម សមាគមខ្មែរក្រោមនិងវត្តអារាមនៅក្នុងប្រទេសអូស្ត្រាលីដែលបានទទួលស្វាគមន៍យ៉ាងកក់ក្តៅជាទីបំផុតនៅដំណើរនិមន្តនិងអញ្ជើញរបស់ខ្ញុំប្រកាសរណាអាត្មាភាពនិងប្រតិភូសហព័ន្ធខ្មែរកម្ពុជាក្រោមក្នុងបេសកកម្មស្វែងរកសិទ្ធិសេរីភាពជូនពលរដ្ឋខ្មែរក្រោមដែលកំពុងតែរងទុក្ខនៅដែនដីកម្ពុជាក្រោមដោយសារការបោកបញ្ញិញពីសំណាក់រដ្ឋាភិបាល អាណានិគមយួនសពថ្ងៃសូមប្រគេននិងជូនពរព្រះដៃព្រះគុណគ្រប់ព្រះអង្គនិងសមាជិកនៃសហព័ន្ធខ្មែរកម្ពុជាក្រោមព្រមទាំងសប្បុរសជនទាំងអស់ឲ្យបានជួបតែសេចក្តីសុខនិងសេចក្តីចម្រើនគ្រប់ប្រការកុំបីឃ្លៀងឃ្លាតឡើយដោយសេចក្តីគោរពរាប់អានពីខ្ញុំប្រកាសរណាអាត្មាភាពទីក្រុងមែលប៊នប្រទេសអូស្ត្រាលីថ្ងៃទី30ខែឧសភាឆ្នាំ2017 ភិក្ខុសង្ឃយើងរតនាប្រធាននាយកដ្ឋានព័ត៌មាននៃសហព័ន្ធខ្មែរកម្ពុជាក្រោមនីតិ បតសំភារនៅថ្ងៃទី26ខែឧសភាឆ្នាំ2017ប្រទេសភូសហព័ន្ធខ្មែរកម្ពុជាក្រោមចំនួនបួនរូបរួមមានព្រះដីព្រះគុណសឹងយើងរតនាជាប្រធាននាយកដ្ឋានព័ត៌មាន លោកម៉ៅមូនីជាអនុប្រធានប្រតិបត្តិបណ្ឌិតខូភើទីប្រឹក្សានិងលោកកំបិនជាសមាជិកនៃសហព័ន្ធខ្មែរកម្ពុជាក្រោមបានចូលរដ្ឋសភានៃប្រទេសអូស្ត្រាលីនៅរដ្ឋធានីកាន់បេរ៉ាដើម្បីជម្រាបដល់មន្ត្រីក្រមប្រឹក្សាច្បាប់និងមន្ត្រីក្រសួងការបរទេសអូស្ត្រាលីអំពីបញ្ហាសិទ្ធិមនុស្សនៅដែនដីកម្ពុជាក្រោមចាស់តើលទ្ធផលនៃកិច្ចប្រជុំនេះយ៉ាងណា
ពីសហរដ្ឋអាមេរិកលោកស៊ុនថៃថុននៃវិទ្យុសម្លេងកម្ពុជាក្រោមបានសម្ភាសន៍ប្រដេកប្រេះគុណសឹងយើងរតនាតាមរយៈទូរស័ព្ទជម្រាបជូនលោកអ្នកស្ដាប់ដោយតទៅបាទអស់លោកអ្នកស្ដាប់វិទ្យុសម្លេងកម្ពុជាក្រោមជាទីមេត្រីពេលនេះខ្ញុំបាទស៊ុនថៃថុនសហការីនៃវិទ្យុសម្លេងកម្ពុជាក្រោមមានកិត្តិយសណាស់ដោយសារប្រតិប្រគុណសឹងយើងរតនាប្រអង្គជាសមាជិកគណៈកម្មការនាយកនៃសហព័ន្ធខ្មែរកម្ពុជាក្រោមនិងក្នុងនា
ដំណើរបេសកកម្មរបស់សហព័ន្ធខ្មែរកម្ពុជាក្រមក្នុងនោះមានខ្ញុំបការណាអត្ថភាពភិក្ខុសឹងយើងរតនា នៅនោះមានខ្ញុំបការណាអត្ថភាពភិក្ខុសឹងយើងរតនានិងបងចៅស្រីជាអនុប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រមនិងលោកបណ្ឌិតចសកូហ្វឺឧត្តមទីប្រឹក្សារបស់សហព័ន្ធខ្មែរកម្ពុជាក្រមហើយក្នុងគោលបំណងដែលនិមន្តនឹងអញ្ជើញទៅប្រទេសអូស្ត្រាលីនេះគឺទី1បានជួបជាមួយនឹងក្រសួងការបរទេសនៃប្រទេសអូស្ត្រាលីនិងជួប មន្ត្រីច្បាប់នៃប្រទេសអូស្ត្រាលីក្រុមប្រឹក្សាច្បាប់នៃប្រទេសអូស្ត្រាលីបាទគណៈខ្ញុំគណៈក៏បានឃើញបេសកកម្មរបស់ព្រះអង្គក្នុងនោះក៏មានជួបបរិបទខ្មែរក្រមនៅទឹកដីនៃប្រទេសអូស្ត្រាលីផងដែរអញ្ចឹងខ្ញុំគណៈចង់និមន្តធារាដីការព្រះអង្គថាតើក្នុងគោលបំណងនៃការជួបក្រសួងការបរទេសរបស់រដ្ឋាភិបាលអូស្ត្រាលីនិងអ្នកច្បាប់របស់ប្រទេសអូស្ត្រាលីតើសហព័ន្ធមានអ្វីដែលជារបាយការណ៍ឬក៏ថាក្នុងគោលបំណង
ក៏គេនឹងយករបាយការណ៍របស់យើងគេនឹងពិនិត្យមើលហើយនៅអ្វីដែល
chúng này có sống khăn đại dương sân ở tổ nước kia nâng xếp xa bằng thêm tiết nâu bị đại kia nâng thua đầm nở tổ bà tế Việt Nam rứa có kia chùm nuôi tổ đó là bà tế Việt Nam chi khẳng cỏi tiết đôi chân này kia nì dây rùa mó kia chạp bà rõm hay nâng kia nâng sân ở tổ rõ thà bị bà nô vây rõ thà bị bà Việt Nam ở vây đại kia nâng ách chuối đó xạ phòn dương bán kia nâng chuối và để con đó xa miền dù chôn khmer krom nô đền đầy cầm bà chìa krom bàn hạ bà đất nô ra chân à áo chút đèl dù chôn nơi xa hạ phôn khmer cầm bà chìa krom bàn thua cao bà chèng nế đâm bây nâng đàn đâm dốc nô chê liếp hi rô bò khả nạ kàm mát tình ca dù chôn hỏi coi dù chôn nô đền đầy cầm bà chìa krom gặp bàn chùm lòng dốc nô ra chân à mốt áo dứt nế đá hơi gặp bàn tụ bọc phúm chèk nế phép bàn bằng hóa bình nô trong bàn đài xung Facebook ประตูตัวนี้กลายเป็นแต่แปลกนั่นเหมือนบ้านประมาณไงรถท่าไปบาดยุ่นนี่แกบ้านทัวร์การก็เฮาอยู่จนตรงนู้นโตช่วยบังพลือให้แกบ้านจอดประกันทางKKFLCแพร่ข้างกระดาษกรรมการอยู่จนสหพันธ์ขมิ้นการบัญชีกรมคือเชี่ยสตรอว์รถท่าไปบาดยุ่นให้ตึมตึมหนึ่งนี้เตอร์ประองบ้านนอมยกดำเนินนี้จุ่มเรียบดอกรถท่าไปบาลออสเตรเลียได้หรือเปล่าก็จุ่มในตรงนี้ยังก็บ้านอเมริกาโตจุ่มในมันเตยก็ส่วนการบาร์เตอร์ในประเทศออสเตรเลียพองได้ปอนะ แต่ยังจะตัวบานปารมีนเพลียมนุ่งให้มึนได้ยังจูจวบนู่มันเตยกระทรวงการบาร์เตนึงในนั้นก็ยังบานจุ่มเรียบอัมพีปัญหานี้ตลอดมันเตยกระทรวงการบาร์เตในประเทศออสเตรเลียพองได้แต่ให้จุ่มในเจริญเทียดก็จุ่มในเจริญเทียดได้ยังจุ่มเรียบจูนโดยเฉพาะจุ่มเรียบข้างเดิมจึงนะให้จุ่มในทำไมนั่งโดยเจียการในวอดเมแปงนั่งการในรอยยวนรุมโลปมบัตสติสไรเพียบ ในการจุ่มเนื้อศาสนาทั่วบนทั่วเตียนอีเซิงเซิงจังให้จุ่มในเกลกลุ่มยูวิจันหรือบ่สะพอนยูกลุ่มยูวิจันขมายกรอมยังในบ้านบ่พูมเอายืดแปลกหนึ่งให้ยืนยันยอรูเพียบหนึ่งบังไฮเกอทำไมหนึ่งแต่มาดองให้เกอหนึ่งเกท่าโดยอย่างธรรมทาข้างดามจึงคือทาเกอหนึ่งศึกษาให้หนึ่งเกอหนึ่งสราวจีเดียวโนมปีปัญหาต่างอ้อได้ยวนรุมลบสถิตบ่ยวนรุมลบสถิตขมายกรอมหนึ่งแดงจึงครับบ่ ขณะเต็มๆนั่นกาเรียบรับจูนดอลมันตรีกระทรวงการบัตรเตอร์บอกออสเตรเลียเกี่ยบันเชียบอัมพีแฮตทอลในกาแปลเอายึดมันแน่แต่รับทานไปบ้านยุนกิจจันประกันท่าจะกาประพฤติข้อประตูอิตาลีจะบับในประเทศสาธารณรัฐเวียดนามแต่มันตรีในกระทรวงการบัตรเตอร์บอกออสเตรเลียเกี่ยมทั่วการพยักไปเออเรื่องกระทาเกี่ยมสมแดงมาเตะอย่างนั้นเดลเจตีสังคมหนึ่งสหพันธ์ทาเกี่ยมทั่วอันตรายของอย่างใดเรื่องนั้น จำในนั้นเราไปได้แค่ครึ่งรูปเพียบยังบางแห่งเกนั่งเกสเซจโดยซาเตจำในกรณ์ได้ยังแปลกเอาปนนั้นคือทางรัฐบาลยวนนั่งเกบมบัดสัตมันออยยังแปลกจริงจังนะจริงโตเกดิธรรมตาการดำจริงเกตาเกนั่งศึกษาสราจิโอบันแทมเตียจำพอปัญหาเซ็งเซ็งแต่สะปอนยังบันเลือกยกจำเรียบจูนเกนั่งอัมพีปัญหาสติสไรเพียบนั่งจริงอ่ะปะขณะ ได้คนยกเคยท่ากาแปลงเอายึดหรือว่าอยู่จนขมายกรมโนเดนได้การปฏิกรรมเฮยท่าการในวัชชุสมเลงการปฏิกรรมกับบานสมเพียกกฎประทอนทั่วการสับสายนั่นเลยปปอนสับสายในวัชชุสมเลงการปฏิกรรมได้คนยกเคยท่านี้คือเจียกำหนดหรือว่าแพร่แข้งซาปารมิ่นกับปุ่งเตอร์รุ่นจานอายุวัชชุโจทย์จะจบคุ้มแข้งหรือกระทาจบขนาดอันแจกหรือว่าอยู่ในเรื่องนั้นพอจำเลยนู้นมันแมนได้คือประทอนปฏิกรรมยึงเมียนโตเตมียนสัตว์นิยัย เจียทอมัดดาโดยเฉพาะสหรัฐอเมริกาจริงๆนะสหรัฐอเมริกาโดยเฉพาะออสเตรเลียจริงๆปรีดัมออฟสปิกดังจริงๆต้องคือถ้าไปเจอปลอดมวยมวยนั่นคือถ้าเมียนสัตว์สไลเพียบจริงๆมาเตะเมียนสัตว์สไลเพียบขนมการอะไรเมียนสัตว์สไลเพียบโนขนมการทัวร์การเงียบเซ็งเซ็งขนมเนียมเชียงเชียจนเจียดดำโดยเฉพาะยังเมียนสัตว์ก็อดเมียนตัวหรือก็เมียนปัญหาเจ้โดยซาเตะรัฐบาลบาลยวนเจียรัฐบาลบาลยวนคุมมันนี้ โดยเฉพาะคือถ้าเกตแตงแต่บำบัดสัตว์ฮาสได้บำบัดสัตว์กาเป็นจริงมาเตะสอบกรุบแบบอย่างต่างอ้อแต่โนบแต่ไปเจียประหลอดขมายกรอมยังเป็นจริงมาเตะหรือก็แตกตองหมกปวดชิวเพลงกรรมไปเจียกรอมแตกตองโตนึงปอมันดายปอมเมียนเซ็งเซ็งนั่นเกตแตงแต่เกียบบำบัดสัตว์กรุบอย่างต่างอ้อมันอ่อยขมายกรอมยังดึงลือหรือก็เมียนสัตว์ใหญ่จมปอปัญหาเรื่องเชียดปัญหาเรื่องสังคม โดยเฉพาะรัฐบาลยวนเกตแตงแต่เก็บสังกัดครบยางต่างอ้อมันอ่อยขมายกรอบยังนี่ฮะแสดงนี่ยัยเอาไว้แต่ข้อความปีกูกา
ហើយបាក់របស់គេទេអញ្ចឹងអ្វីដែលស្លេងក្រុមយុវជនដែលបាននិយាយជាមួយនឹងវិទ្យុសម្លេងកម្ពុជាក្រមឬក៏បញ្ចេញការពាក់អោតាមពាក់អោហើយដាក់លើបណ្ដាញសង្គម ក្លាហើយចឹងដោយលក្ខណៈហ្នឹងយល់ឃើញយ៉ាងណាដែរចំពោះយុវជនខ្មែរក្រមដែលក្លាហានហើយដែលបានយល់អំពីអតិថិកម្មក្នុងការស្លៀកតាក់អតិថិកម្មក្នុងការប្រតិបត្តិទៅតាមទំនៀមទម្លាប់របស់ខ្លួនតើសហព័ន្ធយល់ឃើញយ៉ាងណាដែរចំពោះពួកគាត់ដែលបានធ្វើករណីកន្លងនេះហ្នឹងណាក៏ចំពោះសហព័ន្ធយើងឃើញសកម្មភាពរបស់យុវជនយើងនៅកម្ពុជាក្រមហ៊ានពាក់អាវយឺតឬក៏ហ៊ានបញ្ចេញទស្សនៈ របស់ខ្លួនគឺថាយើងមានមោទនភាពហើយនឹងត្រេកអរនៅអ្វីដែលបងប្អូនយើងនៅក្នុងស្រុកហ៊ានយាយហ៊ានបញ្ចេញនៅមតិហ៊ានបញ្ចេញនៅទស្សនៈចំពោះជាតិរបស់យើងដូច្នេះគឺថាសហព័ន្ធយើងធ្វើសកម្មភាពរាល់ថ្ងៃលើឆាកអន្តរជាតិហ្នឹងបានន័យថាវានឹងជ្រួតជ្រាបទៅដល់ស្តីកម្ពុជាក្រមដែលបងប្អូនយើងនៅក្នុងស្រុកបានយល់អំពីសិទ្ធិរបស់ខ្លួន យល់អំពីសិទ្ធិរបស់ខ្លួនហ្នឹងបានជួយប្រជាជននិងប្រជាពលរដ្ឋខ្មែរក្រមយើងហ៊ានតស៊ូហ៊ានពាក់អាវយឺតខ្មែរក្រមហ៊ានបញ្ចេញមតិក្នុងនាមជាខ្មែរក្រមនៅលើបណ្ដាញ សង្គម Facebook ឬក៏តាមរយៈវិទ្យុសំឡេងកម្ពុជាក្រមនិងបណ្ដាញវិទ្យុផ្សេងៗហ្នឹងចំណុចទាំងអស់ហ្នឹងហើយដែលសហព័ន្ធខ្មែរកម្ពុជាក្រមយើងដែលកំពុងតែធ្វើការងារទាំងអស់ហ្នឹងធ្វើយ៉ាងណាដែលឲ្យ បងប្អូនយើងនៅក្នុងស្រុកឲ្យប្រជាពលរដ្ឋយើងនៅក្នុងស្រុកទាំងប្រសង់ទាំងញោមពុទ្ធបរិស័ទនិងពជារីយរួមគឺថាប្រជាពលរដ្ឋខ្មែរក្រមយើងនៅទូទាំងដែនដីកម្ពុជាក្រមនឹងធ្វើយ៉ាងណាឲ្យយល់អំពីសិទ្ធិរបស់ខ្លួនដូច្នេះហើយគឺថាទិសដៅរបស់សហព័ន្ធខ្មែរកម្ពុជាក្រមនឹងហើយដែលកំពុងតែធ្វើការងាររាល់ថ្ងៃនឹងឯងដែលជំរុញឲ្យទី1ឲ្យអង្គការសហប្រជាជាតិនិងអង្គការសហគមន៍អន្តរជាតិនឹងបានយល់អំពីបញ្
มยังยอลลัมปีสัตระบอกล้วนพอโดยฉะนั้นให้คือถ้ายังเตรกอ๋อให้หนึ่งตื้อดาวระบอกขมายกรมระบอกยังตื้อดาวระบอกสัปปะขมายกรมยังนั้นทั่วอย่างนั้นออยไปเจียวปลอดยังยอลลัมปีสัตระบอกล้วนหนึ่งพอขณะดังนั้นจากทองจมูกปฏิกิริยาแดงกาลปีชนะปีปอนด์ดับใบเฮ้ยทำไมนี่คือประได้ประกุนลิวนี้ประองจีอาเตตาประจาวอาติกาวัตเซเรตาเซ็กដែលត្រូវរដ្ឋាភិបាលយួនចាប់ប្រសឹកហើយដាក់ពន្ធនាគាររយៈពេល4ឆ្នាំទើបតែបានការដោះលែងចេញអំពីការឃុំខ្លួនរបស់រដ្ឋាភិបាលយួនកាលពីថ្ងៃទី21ខែឧសភាឆ្នាំ2017ថ្មីនេះតើសហព័ន្ធខ្មែរកម្ពុជាក្រមបានទទួលដំណឹងនេះហើយនឹងមានការធ្វើការអន្តរាគមឲ្យដោះលែងប្រជាប្រគុណតាច់ធឿនដែលគេបានកាត់ទោសឲ្យចាប់គុក6ឆ្នាំពេលនេះដែលកំពុងតែនៅក្នុងគុកនៃរដ្ឋាភិបាលយួននៅឡើយដែរទេណាក៏ចំណិចហ្នឹងក៏យើងបានជម្រាបទៅដល់រដ្ឋាភិបាលនៃក្រសួងការបរទេសអូស្ត្រាលីផងដែរហើយតាំងពីឆ្នាំ2013ណាមានការចាប់ឃុំខាំងបដិជគុណលីវនីនិងព្រះអង្គតៃធឿនហ្នឹងគឺថាសាខាសហព័ន្ធកម្ពុជាក្រមរបស់យើងនៅប្រទេសអូស្ត្រាលីនេះក៏បានធ្វើបាតុកម្មជំរុញឲ្យរដ្ឋាភិបាលវៀតណាមហ្នឹងគឺថាដោះលែងផងដែរហ្នឹងកាលពីឆ្នាំ2013ហើយចំណិចសំខាន់ទៀតនោះគឺដំណើររបស់ខ្ញុំបកការណាអាត្មាភិបរួមខ្ញុំជាមួយនឹងបណ្ឌិតដតសូកូវើជាមួយនឹងបងចៅស្រីអនុប្រធានប្រតិបត្តិសហព័ន្ធនឹងក៏យើងបានលើកយកអំពីសិទ្ធិសេរីភាពនៃការជំនឿពុទ្ធសាសនានៅកាក្រមជំរាបដល់មន្ត្រីក្រសួងការបរទេសនៃប្រទេសអូស្ត្រាលីនេះផងដែរដូច្នេះហើយគឺថាយើងអំពាវនាវគ្រប់ទិសទីកន្លែងទាំងអស់ដូចជាកាលពីខែ5កន្លងទៅហើយនឹងនៅបរិយានីយ៉កដែលយើងបានជួយប្រជុំនៅ UNPFII ហ្នឹងក៏យើងបានជម្រាបជូនអំពីករណីដែលយួនរំលោភសិទ្ធិមនុស្សជាពិសេសនៅគឺការចាប់ឃុំខាំងបដិជនលីវនីនិងព្រះអង្គតាច់ធឿនទៅដល់អង្គការ UNPFII ដែរជាពិសេសទៀតនោះគឺខ្ញុំមកករណីអាត្មាភាពបន្ទាល់ជាមួយនឹងលោកមេត្រឹងមន្តិនដែលជានាយកផែនការហើយជាមួយនឹងប្រតិភូយើងមួយចំនួនទៀតនឹងបានទៅជួបក្រសួងការបរទេសនៃប្រទេសអាមេរិកកាលពីខែ5កន្លងទៅហើយនឹងក៏យើងបានខែ4កន្លងទៅហើយនឹងក៏យើងបានជម្រាបជូនអំពីបញ្ហាសិទ្ធិសេរីភាពនៃជំនឿសាសនារបស់
ខ្មែរក្រមយើងដែលយួនរំលោភសិទ្ធិអាចារ្យព្រះអង្គលាវនីនព្រះអង្គតែធឿនចាប់ដាក់ពន្ធនាគារនៅផងដែរហើយសេចក្តីចេញថ្លែងការណ៍របស់ក្រសួងការបរទេសអាមេរិកហ្នឹងក៏គេបានលើកយកអំពីករណីព្រះអង្គតែធឿនជាមួយនឹងព្រះអង្គលាវនីដាក់នៅក្នុងសេចក្តីថ្លែងការណ៍ប្រចាំឆ្នាំរបស់ក្រសួងការបរទេសនៃប្រទេសសហរដ្ឋអាមេរិកផងដែរ នេះនិយាយរួមថាសហព័ន្ធខ្មែរកម្ពុជាក្រមយើងតែងទៅធ្វើអន្តរាគមន៍គ្រប់ទិសទីកន្លែងទាំងអស់នៅពេលដែលរដ្ឋាភិបាលយួនគេកត់សង្កត់បំបត្តិសិទ្ធិសេរីភាពឬក៏ចាប់ប្រសង់ដាក់គុកអីហ្នឹងគឺថាសហព័ន្ធខ្មែរកម្ពុជាក្រមតែងតែជម្រាបជូនទៅដល់សហគមន៍អន្តរជាតិដើម្បីឲ្យជួយធ្វើអន្តរាគមន៍គ្រប់ពេលទាំងអស់បាទខ្លាដែលគុណសហព័ន្ធខ្មែរកម្ពុជាក្រមរដ្ឋាភិបាលយួនដែលគេសម្លឹងឃើញថាគឺជាសត្រូវរ
ានផ្ដល់បទសម្ភាសន៍ដល់វិទ្យុសម្លេងកម្ពុជាក្រមនិងអាស៊ីសេរីដែលរដ្ឋាភិបាលយួនគេចោទប្រកាន់ថាប្រអង្គកំពុងតែសកម្មភាពប្រឆាំងជាមួយរដ្ឋាភិបាលយួនដូច្នេះគេនឹងកាត់ទោសប្រអង្គចាប់គុកហើយថ្មីថ្មីនេះករណីខ្មែរក្រមដែលគាត់មានគ្នាប្រមាណ6 7នាក់គាត់ប្រាក់អាវរបស់យុវជននៃសហព័ន្ធខ្មែរកម្ពុជាក្រមនឹងនេះហើយគឺជាតម្រុយដែលរដ្ឋាភិបាលយួននឹងអាចធ្វើឈានដល់ការអាចចាប់ខ្លួនយុវជនទាំងនេះដាក់គុកហើយប្រកាន់ទៅលើការប្រព្រឹត្តបំពានខុសច្បាប់នៃប្រទេសយួនដែរទេគណាការពិតទៅយើងខ្មែរក្រមជាជនជាតិដើមដូច្នេះយើងមានសិទ្ធិគ្រប់យ៉ាងដើម្បីនឹងបញ្ចេញមតិដើម្បីនឹងធ្វើអ្វីដែលសិទ្ធិរបស់យើងប៉ុន្តែរដ្ឋាភិបាលយួនហ្នឹងគឺថាគេតែងតែគៀបសង្កត់បំបិតសិទ្ធិហើយតែងតែចោទប្រកាន់អ្វីដែលសហព័ន្ធកម្ពុជាក្រមបានធ្វើគេតែងតែចោទប្រកាន់ហើយយុវជនក៏ដោយឬក៏ប្រសង់ក៏ដោយនៅកម្ពុជាក្រមហ្នឹងឲ្យតែនិយាយរឿងជាតិធ្វើរឿងជាតិគឺថាគេតែងតែរកវិធីគ្រប់យ៉ាងដើម្បីនឹងចាប់យើងដាក់គុកអីចឹងដូច្នេះរដ្ឋាភិបាលកុម្មុយនីសយួនហ្នឹងគេតែងតែរំលោភសិទ្ធិរបស់ខ្មែរក្រមហ្នឹងគ្រប់ពេលវេលាទាំងអស់បាទក្រាដឹកគុណឥឡូវឧបមាថាបើសិនជាយុវជនទាំងនេះត្រូវរដ្ឋាភិបាលយួនធ្វើការចាត់ប្រកាន់នឹងចាប់ខ្លួនដាក់ពន្ធនាគារតើសហព័ន្ធខ្មែរកម្ពុជាក្រមមានគម្រោងឬក៏ថាវិធានការដោះស្រាយយ៉ាងណាដែរចំពោះយុវជនដែលបានប្រាក់អោរបស់ក្រមយុវជនសហព័ន្ធខ្មែរកម្ពុជាក្រមកន្លងហើយហ្នឹងណាបាទដូចជាអធិការភិបាលជម្រាបអញ្ចឹងឲ្យតែមានព្រឹត្តិការអ្វីដែលរដ្ឋាភិបាលយួនចាប់ឬក៏រដ្ឋាភិបាលយួនធ្វើទុកបុកម្នេញទៅដល់ប្រជាពលរដ្ឋខ្មែរក្រមរបស់យើងគឺថាដូចជាករណីយុវជនយុវជនរបស់យើងបានប្រាក់អោយឺតរបស់គណៈកម្មាធិការក្រមយុវជនដែលបានបោះពុំកាលពីខែ4កន្លងទៅនេះអត់តែមានព្រឹត្តិការឬក៏ការចាប់ខ្លួនឬក៏ការគៀបសង្កត់អីផ្សេងៗហ្នឹងគឺសហព័ន្ធកម្ពុជាក្រមមានវិធានការដូចជាអំពាវនាវទៅដល់សហគមន៍អន្តរជាតិក៏ឲ្យធ្វើជួយធ្វើអន្តរាគមន៍ទៅដល់បញ្ហាដែលចាប់ខ្លួននឹងដែរបាទដូច្នេះហើយគឺថាឲ្យតែមានបញ្ហាអីនៅលើទឹកដីកម្ពុជាក្រមសហព័ន្ធកម្ពុជាក្រមនៅក្រៅប្រទេសនេះគឺថាតែងតែចាប់អារម្មណ៍តែងតែយកចិត្តទុកដាក់អពីជាប្រដ្ឋខ្មែរក្រមយើងគ្រប់ពេលវេលាទាំងអស់ហើយជាពិសេសយើងអំពាវនាវទៅដល់សហគមន៍អន្តរជាតិឲ្យជួយធ្វើអន្តរាគមន៍និងជំរុញឲ្យរដ្ឋាភិបាលយួនហ្នឹងទៅត្រូវតែគោរពសិទ្ធិខ្មែរក្រមបាទគណៈដឹកគុណតកតងជាមួយព្រឹត្តិការណ៍ថ្មីថ្មីនេះដែលក្នុងនាមជាសហព័ន្ធបានយកទៅជំរាបដល់រដ្ឋាភិបាលនៃប្រទេសអូស្ត្រាលីហើយតើសហព័ន្ធបន្តដំណើរបេសកកម្មទៅកាន់ប្រទេសណាទៀតដែរទេគណៈក៏នៅថ្ងៃទី1ខែ6នេះគឺប្រធានប្រតិបត្តិរបស់សហព័ន្ធខ្មែរកម្ពុជាក្រមលើលោកប្រាក់ស្រីវឌ្ឍហើយនិងលោកសឹងសម្រេចដែលជាឧត្តមទីប្រឹក្សារបស់សហព័ន្ធខ្មែរកម្ពុជាក្រមហ្នឹងគឺថាធ្វើដំណើរទៅប្រទេសបារាំងនិងទ្វីបអឺរ៉ុបដើម្បីនឹងជួបជុំបងប្អូនប្រជាពលរដ្ឋខ្មែរក្រមឬក៏សាខារបស់សហព័ន្ធខ្មែរកម្ពុជាក្រមនៅទីនោះដើម្បីជម្រាបជូនអំពីព្រឹត្តិការណ៍ឬក៏សកម្មភាពរបស់សហព័ន្ធខ្មែរកម្ពុជាក្រមយើងហើយជាពិសេសគឺលោកប្រាក់ស្រីវឌ្ឍដែលជាប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រមនឹងគឺថាទៅចូលរួមពិធីបណ្ឌបាត់បងទឹកដីកម្ពុជាក្រមនៅប្រទេសបារាំងហើយក្រៅពីនោះក៏បានទៅប្រទេសអ៊ីតាលីហើយនិងនៅទ្វីបអឺរ៉ុបនៃប្រទេសមួយចំនួននឹងដើម្បីនឹងជួបជាមួយនឹងសហគមន៍អន្តរជាតិដើម្បីជម្រាបជូនអំពីសកម្មភាពក៏ដូចជាការរំលោភសិទ្ធិមនុស្ស
នៅទឹកដីកម្ពុជាក្រមផងដែរប៉ុន្តែហេតុនឹងហើយនៅខែ7ខាងមុខនេះគឺមានក្រុមយុវជននៃសហព័ន្ធកម្ពុជាក្រមយើងនឹងទៅចូលរួមប្រជុំនៅទ្វីបអឺរ៉ុបផងដែរដើម្បីជម្រាបជូនអំពីស្ថិតិស្រីភាពបញ្ហានៅកម្ពុជាក្រមនឹងបាទដូច្នេះសកម្មភាពរបស់សហព័ន្ធកម្ពុជាក្រមមាននឹងបន្តបន្តនៅលើឆាកអន្តរជាតិក៏ដូចជាជួបជុំបងប្អូនយើងសាខានិងតាមតំបន់ មួយចំនួនជាពិសេសគឺនៅជួលរដូវខែ6នេះគឺនៅថ្ងៃទី4មិថុនានៅខាងមុខនេះគណៈកម្មការនាយកក្របសហព័ន្ធកម្មការក្រមនឹងចែកវេនគ្នាទៅគ្រប់ទិសទីកន្លែងនៅតំបន់ដែលបងប្អូនយើងរៀបចំពិធីបិណ្ឌបាត់បងទឹកដីកម្ពុជាក្រមខួប ហើយសហព័ន្ធកម្មជាក្រមនឹងរៀបចំសាខានៅគ្រប់ទិសទីកន្លែងនឹងរៀបចំពិធីរំលឹកនេះហើយមន្ត្រីឬក៏គណៈកម្មការនាយករបស់សហព័ន្ធកម្មជាក្រមនឹងទៅចូលរួមដើម្បីនឹងជម្រាបជូនអំពីព្រឹត្តិការណ៍នៃប្រវត្តិសាស្ត្រដ៏ជឿជាក់របស់បងប្អូនខ្មែរក្រមយើងដែលកំពុងតែស្ថិតនៅក្រមអាណានិគមយួននឹងតោះណាដោយសារពេលវេលាមានកំណត់ ព្រះអង្គមានអ្វីដែលជាសារសម្រាប់ក្រុងរំលឹកដល់ខ្មែរក្រុងនៅវិញពិភពលោកបានដឹងអំពីសកម្មភាពដែលរិទ្ធិខ្ញុំកណារសូមនិមន្តព្រះអង្គបន្តគណាក៏ឆ្លៀតនៅក្នុងឱកាសនេះផងដែរខ្ញុំការណារថាភាពក្នុងនាមជាប្រធាននាយកដ្ឋានព័ត៌មានរបស់សហព័ន្ធខ្មែរកម្ពុជាក្រមសូមអំពាវនាវដល់សមាជិកស្មាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រមនៅគ្រប់ទិសទីកន្លែង ថានៅពេលដែលបងប្អូនយើងនៅតាមសាខានៅតំបន់មួយចំនួននឹងដែលបានរៀបចំពិធីនេះផ្សេងៗនោះសូមផ្ដល់ព័ត៌មានដល់នាយកដ្ឋានព័ត៌មានតាក់ទងមកនាយកដ្ឋានព័ត៌មានដើម្បីយើងផ្សព្វផ្សាយអំពីសកម្មភាពរបស់សាខាសហព័ន្ធកម្ពុជាក្រមយើងចំណែកមួយចំណែកទី2ទៀតខ្ញុំការណារថាភាពសូមអំពាវនាវដល់បងប្អូនយើងនៅគ្រប់ទិសទីកន្លែងនៅទាំងទឹកដីកម្ពុជាក្រមនៅ ជុំវិញពិភពលោកនឹងធ្វើយ៉ាងណាយើងត្រូវតែមានភាពសាមគ្គីគ្នាក្រកឡើងដើម្បីតស៊ូសាមគ្គីគ្នានៅក្នុងប្រយោជន៍នៃការតស៊ូមតិហើយនឹងដោយសន្តិវិធីដើម្បីទាមទារនៅអ្វីដែលយើងបានបាត់បង់ទៅហើយដូច្នេះហើយសូមអំពាវនាវឲ្យបងប្អូនយើងទាំងអស់គ្នានឹងឲ្យមានជាការចេះស្រឡាញ់គ្នាហើយនឹងធ្វើយ៉ាងណាដើម្បីជួយឲ្យ អង្គការសហព័ន្ធកម្ពុជាក្រមយើងចំពោះតរកសិទ្ធិសេរីភាពនៃការតស៊ូលើឆាកអន្តរជាតិដើម្បីសម្រេចវាសនាខ្លួនដោយខ្លួនឯងបាទណាតាជាថ្មីម្ដងទៀតខ្ញុំកណារសូមថ្លែងអំណរអរប្រគុណចំពោះបរិយាកុនដែលបានឆ្លៀតឱកាសបំពេញបេសកកម្មដ៏មមាញឹករបស់ព្រះអង្គនៅប្រទេសអូស្ត្រាលីផ្ដល់បទពិសោធន៍ដល់វិទ្យុសម្លេងកម្ពុជាក្រមមកដល់ពេលនេះក៏សូមបញ្ចប់ហើយសូមនមស្ការថ្វាយបង្គំលាព្រះអង្គអំពីចម្ងាយកណារ បាទខ្ញុំបានព័ត៌អរគុណបងច្រើនបាទខ្ញុំគ្រប់68ឆ្នាំនៃទិវាបុណ្យមិថុនាប្រារព្ធដោយសហព័ន្ធខ្មែរកម្ពុជាក្រមទូទាំងពិភពលោកនៅថ្ងៃអាទិត្យទី4ខែមិថុនាឆ្នាំ2017ខែមុខនេះសហព័ន្ធខ្មែរកម្ពុជាក្រមនៅជុំវិញពិភពលោកនឹងប្រារព្ធខួប68ឆ្នាំថ្ងៃដែលបារាំងបានកាត់ដែនដីកម្ពុជាក្រមឲ្យទៅវៀតណាមធ្វើអាណានិគមបន្តលើប្រជារាស្ត្រខ្មែរក្រមខាងក្រមនេះជាដំណឹងនៃពិធីបុណ្យបាត់បង់ទឹកដ
ប្រារព្ធនៅថ្ងៃទី3ខែមិថុនាឆ្នាំ2017នៅវត្តចន្ទរង្សី
ដែលមានអាសយដ្ឋាន7912 Golden Chiven Road Estacoma Washington 98404ពិធីនេះប្រារព្ធដោយសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំរដ្ឋ Washington ព័ត៌មានបន្ថែមសូមតាក់ទងលោកញ៉ាងអ៊ុង253-224-0317លោកតាំងឡាត់360-951-8517លោកគឹមថាច់253-245-4485លោកថាច់ឡាម253-992-7360នៅទីក្រុងដេនវើរដ្ឋខឡរ៉ាដូសហរដ្ឋអាមេរិកប្រារព្ធនៅថ្ងៃ4ខែមិថុនាឆ្នាំ2017នៅវត្តខ្មែរសាមគ្គីដែលមានអាសយដ្ឋាន3455 West Ada Place Denver Colorado 80219ពិធីនេះប្រារព្ធដោយសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំទីក្រុង Denver និងសមាគមខ្មែរក្រមប្រចាំរដ្ឋ Colorado ព័ត៌មានបន្ថែមសូមទាក់ទងលោកសេងសារម303-912-4906លោកថាច់ធី720-933-7246លោកថាច់លីន303-501-9302នៅទីក្រុងប៉ារីសប្រទេសបារាំងប្រារព្ធនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017នៅវត្តពោធិវង្សក្រមអធិបតីភាពលោកថាច់វៀនជាអធិបតីសហព័ន្ធខ្មែរកម្ពុជាក្រមលោកប្រាក់សេរីវុឌ្ឍជាប្រធានប្រតិបត្តិសហព័ន្ធខ្មែរកម្ពុជាក្រមនិងលោកសឹងសម្រេចជាទីប្រឹក្សាសហព័ន្ធខ្មែរកម្ពុជាក្រមព្រមទាំងសមាជិកសមាជិកានៃសហព័ន្ធខ្មែរកម្ពុជាក្រមមកពីប្រទេសនានាក្នុងទ្វីបអឺរ៉ុបនៅប្រទេសអ៊ីតាលីប្រារព្ធនៅថ្ងៃទី11ខែមិថុនាឆ្នាំ2016នៅវត្តខ្មែររស្មីខេមរារ៉ាមវត្តខ្មែរអ៊ីតាលីពិធីនេះរៀបចំដោយក្រុមយុវជនខ្មែរក្រមប្រចាំប្រទេសអ៊ីតាលីក្រុមអធិបតីភាពលោកត្រាំងសារុងជាប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំទ្វីបអឺរ៉ុបលោកប្រាក់សេរីវុឌ្ឍជាប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រមនិងលោកសឹងសម្រេចជាទីប្រឹក្សានៃសហព័ន្ធខ្មែរកម្ពុជាក្រមព័ត៌មានបន្ថែមសូមទាក់ទងលោកត្រាំងសារុងតាមទូរស័ព្ទលេខ39-342-550-2284នៅទីក្រុងសាន់ហូសេរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកប្រារព្ធនៅថ្ងៃទី4ខែមិថុនាឆ្នាំ2017នៅវត្តខេមរៈរង្សីពិធីនេះរៀបចំដោយគណៈកម្មការវត្តខេមរៈរង្សីនិងវត្តពុទ្ធខោសាចាព្រមទាំងសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំទីក្រុងសាន់ហូសេលោកចៅសេរីជាអនុប្រធានប្រតិបត្តិនៃសហព័ន្ធខ្មែរកម្ពុជាក្រមនឹងចូលនៅក្នុងពិធីនេះដើម្បីជម្រាបអំពីលទ្ធផលនៃសកម្មភាពការងាររបស់សហព័ន្ធខ្មែរកម្ពុជាក្រមដែលទើបតែបានបំពេញបេសកកម្មថ្មីៗនៅលើឆាកអន្តរជាតិដើម្បីទាមទារសិទ្ធិជួយបរតខ្មែរក្រមនៅដែនដីកម្ពុជាក្រមនិងលោកថាច់តង់ប្រធានសាខាសហព័ន្ធខ្មែរកម្ពុជាក្រមប្រចាំភាគខាងលិចសហរដ្ឋអាមេរិកព្រមទាំងសមាជិកសហព័ន្ធខ្មែរកម្ពុជាក្រមមកពីទីក្រុងផ្សេងៗក្នុងរដ្ឋកាលីហ្វ័រញ៉ាព័ត៌មានបន្ថែមសូមទាក់ទងលោកលីខូនទូរស័ព្ទលេខ669-251-6381លោកថាច់តង់ទូរស័ព្ទលេខ408-314-6929លោកថាច់វឿងទូរស័ព្ទលេខ209-221-5175លោកថាច់ជូនទូរស័ព្ទលេខ408-613-6196លោកឡាំសាវ៉េតទូរស័ព្ទលេខ408-712-1253លោកថាច់វិនទូរស័ព្ទលេខ408-775-0279សូមបញ្ជាក់ថារៀងរាល់ឆ្នាំឲ្យទៅដល់ថ្ងៃទី4ខែមិថុនាសាខាសហព័ន្ធខ្មែរកម្ពុជាក្រមនិងបរតខ្មែរក្រមទូទាំងពិភពលោកដូចជាប្រទេសកម្ពុជាថៃសហរដ្ឋអាមេរិកកាណាដាអូស្ត្រាលីញូហ្សេឡង់និងប្រទេសមួយចំនួននៅអឺរ៉ុបដូចជាបារាំងស្វីសអ៊ីតាលីហូឡង់ជាដើមតែងតែប្រារព្ធទិវាបុណ្យមិថុនាដើម្បីរំលឹកដល់ថ្ងៃដែលបារាំងបានកាត់ដែនដីកម្ពុជាក្រមជាអតីតទឹកដីមួយភាគធំរបស់ប្រទេសកម្ពុជាអតីតយួនបន្តធ្វើអាណានិគមលើខ្មែរក្រមកាលពីថ្ងៃទី4ខែមិថុនាឆ្នាំ1949ប្រធានាធិបតីបារាំងឈ្មោះវ៉ែនសង់អូរីយ៉លបានប្រកាសច្បាប់លេខ49733ក្រុងការប្រកល់ដែនដីកូសាំងស៊ីនឲ្យទៅជារដ្ឋចំណុះវៀតណាមដែលបរតខ្មែរចាត់ទុកថាជាសន្ធិសញ្ញាខុសច្បាប់ដែនដីកូសាំងស៊ីនឬកម្ពុជាក្រមមានទំហំ67000គីឡូម៉ែត្រដុល្លារនៅតំបន់ដីសណ្ដទន្លេមេគង្គឬភាគខាងត្បូងនៃប្រទេសវៀតណាមសព្វថ្ងៃ
ក្រោយពីបារាំងបានកាត់ដីកម្ពុជាក្រោមឲ្យទៅវៀតណាមមកបរត់ខ្មែរក្រោមវ៉ូលៀនណេតជាម្ចាស់ស្រុកនៃដីកម្ពុជាក្រោមបានបន្តរស់នៅក្រោមនឹមអាណានិគមយួនរហូតដល់សព្វថ្ងៃសព្វថ្ងៃបរត់ខ្មែរក្រោមនៅដីកម្ពុជាក្រោមមិនមានសិទ្ធិប្រើប្រាស់នៅទ្វីបបុនមិថុនាដើម្បីរំលឹកដល់ថ្ងៃប្រវត្តិសាស្ត្រជាតិរបស់ខ្លួន ដែលអាណានិគមនិយមបារាំងបានកាត់ដីកម្ពុជាក្រោមនិងវាសនារបស់ខ្លួនប្រទេសឲ្យទៅនៅក្រុមនឹមអាណានិគមថ្មីរបស់យួននោះឡើយទីវានេះប្រារព្ធបានតែបរតខ្មែរក្រោមនៅក្រៅប្រទេសតែប៉ុណ្ណោះចាំលោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយនៃវិទ្យុសម្លេងកម្ពុជាក្រោមដែលបានផ្សាយជូនលោកអ្នកស្ដាប់នៅពេលនេះចាប់តាំងប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយនិងអានព័ត៌មានរបស់យើងខ្ញុំ www.vokk.net ខ្ញុំខ្ញុំថៃសុចិតាព្រមទាំងសហការីនៃក្រុមផ្សាយទាំងអស់សូមអរគុណនិងសូមជម្រាបលា